Hello สุดสดายวันปอนสวัสดิ์กรรมการช anel ออม VI สำหรับเรื่องในทั้งนี้คือจึงว่ามันตะเพติกายสไปในเรื่องประเด็นประโบราณบรรทอใส่ยิงจับประอังจันฟังประประสนิทดังนิตามประมวลการสกอตตึกดาวตึกกันลุไลให้นักศึกษาจ้าผู้คัดกำลังพิชิตพลาตีสบากลุนกิเตอร์ศึกษาจ้าก่อนใหญ่ให้เบตามีเกียร์จำแนกดังระบบประอังคริสเตอร์แต่ในคลายจีประกาศบ้านก็เป็นไต่โกลสไดประสมานาจัดโดยติดเพื่อประบัติตรงเตอร์บามุพลายนุกนมีการสกสไดจีครั้งไปมุ่งชาจิเวิร์ดให้โดยคัดกำลังประปราอุปกรณ์ได้จิจรันในจีประบันตองขยมเดจีในรักนอนสนาสนาเต้าก็มีเมียสมัติพิบขโมกปัวไว้เต้บ้านเติมแต่วัคซีนวิจีกับปีดาวเติมแต่ตปอติดับบนแต่ปนอให้ในทั้งนี้ขยมนึงประปราวิจีได้ขยมมันตบันวัคซีนยังเป็นลิงหมดวัคซีนเตสาบองสมัติพิบจำนวนดังจมูกนึงประอังโดยสนิวิจีได้ระบาดสัจจังคือหายทางสนิวิจีได้ยินฮาริจังโบกัดจินจีพลาดได้จิจรันดำโจตไฟประอังจันฟังประอังตรงกับบางพลาติกิจจังเลื่อนไม่จังเทียวิจียินจังระบาดสัจจังกับบางโบกัดจินจีสัตว์กรีซอนขมายโจตไฟตะการประอังบนแถมเตียประอังตรงกับบางจะพลาดได้ชิจิมไฟกับตัวโตเป็นชิ้นสนิวิจีนิกรีแต่งประบนบนองติดไว้มาใบจมูกหนึ่งสนิวิจียินฮาริจังระบาดสัจจังจากเต็งเมื่อไล่พิมพ์ลูไลกดกับบางพลาติมอปิกไรบนพลายสนิวิจีได้นิกรีระบาดประอังติดประปรัสเนตได้แต่มาเพย์สตอปไว้ตะการประอังตรงกับบางชิจิมประปรากำลังหมดตัวรองลูไลกดก่อนใหญ่พองได้ท้าตักได้ในนาจ่ายจังกังตระบางเกศศาสตร์โตๆนี้ได้ชี้ดันได้ปิดสัดดอกจ้าหากประอังจังฟังกับบางสังกัมฟุคัดในขนมรีจิเวงได้มีใส่ชิมนิเต็มประบนในขนมคล้วนดาวตรงนี้วิกิจิปอใจดอกจ้าเมนมูลธรรมฟุคัดกรึจมูกหนึ่งทางส่วนผ่านได้โดยเฉพาะในขนมผิวพกกลสับทางนี้ประอังก็ตระบางเกศตกทางก็ชื่อมนุษย์ได้มีสมาธิพิบลิโลบนแนวพองได้เวลาให้ลูไลในปีนี้ก็ในประปรัสในประทอมหาจินบากอดหมดฟุกัดแต่ซาบองจมูกหนึ่งจำแนกดังในการฟุคัดระบาประอังจันฟังพองได้ประอังจันฟังตรงประเจียเชฟอ่างสบังเต็มบัดได้ระบาลูไลปฏิบัติโดยจีบในจิจังสต็อปได้กระปงตาบากจอมเมาได้กับปัตตานูคือจีรูกกายวิจินระบาลูไลแต่งมาไผ่อังกำลังทำโปรสเปรจินปีบัดได้มหาเจียนก็ทั่วไอประอังสังแต่ในเลขรุมปราบัดโฮเชียมจินตามในติพ้องปัตตาจะนำประอังตรงในตาพิชิตเจียมประปรากำลังหมดตัวร้องนึกใจคลังลูไลให้นังเมดังดองศาสนาเต้าแต่ปโลตั้งปีคือปิจิจังบัดเพลือรู้ระบักยมตาเมนเต้ประอังกับตระบานลูไลไว้คือสังแต่ขมันกำลังหมดตัวร้องจำได้แก่ในขังกร้อยเมดังนำในศาสนาเต้าก็กำลังประปรัสในวิจิยินฮาริจังระบากอดไฟพาราการในที่นี้พลาดโดติจิปอสอกมาได้จะนำพลิมลูกตามาหนึ่งลูกตาขฟ้าปุกกอดกำลังพลาตีจมกบรรชบหนึ่งสนิวิจิยินฮาริจังหายหนึ่งสนิบัดได้มหาเจียนระบาประดูไลกเตงสัจจังจัสบังเตมือปุกกอดตึงปีกำลังในการฝึกคัดในตึงปีนี้คือป่าพายจมูกหนึ่งชุ่มให้หนึ่งลูไลพองได้ดมบอมังกอดกำลังปุจจุดปีตัวหนึ่งมวยหายหนึ่งปีนี้ห้ามเบอร์เตอร์ปุจจุดใบตัวหนึ่งปีวันหายลูไลกอดกำลังจะพัฒนาโบราณระบบกอดจะมาสาตกในใจท่าห้ามเบอร์เตอร์ปุยเฉิงบาดจุบคณีมันโดนตีท้ายรถตักฟ้ากอดยังยิงกำลังประมาณเคลียร์ชอบเบาคือแต่มีเบาเตอร์หนึ่งเบาเมาฮาริชนักกำลังเทวปอกในละเมกกำลังจะสัตว์บาดเตอร์จำได้แก่ปูนในตังอกเนี่ยคือกระโปรงแต่ประโยชน์คณีจังชมปัจจัยชีสไรพ้องได้บานมอกรมค้านลูไลเลยยิงซัวก่อนสายหายหนึ่งบดอกฟ้าตาปูนันตปีฮัตไว้บัญชีหมอกตีนี้ลูกตามาเลยยิงเคยตัวไว้ทางชมคือมรกมโนลูกตักฟ้าเลยยิงบันทามชมคือสมสูบันไดออดตาปูนันตังอกเนี่ยทรบันเคยมนุษย์ไรมันเนี่ยได้เต้เนฟข้าเป็นอันนี้ก่อนยิงซัวบดอกฟ้าตลกกระโปรงแต่รกนาเกยจังลูกตักฟ้าเลยยิงปรับบันต่อนุกคือมนุษย์ไรมันเนี่ยได้เป็นรูเรียนไก่ดอกสอสอาดในตังอกนี้บันเคยง่ายปีบ้านในขนมกาบอมเพลย์นะก็คือชื่อจินมินดอกคลังมันเนี่ยปันไตในขนมจัดแบบดวงระบากอดกิมินใบไซในขนมคล้วนได้ใบไซจำนวนมันนั่นดูคือโจจัดปปรึกอำเภออัครแบบกรุบจ้างให้กับบ้านลูกสไนรูเรียนไก่ระบากอดโดยชนะให้คือจองกรุบกรองรูเรียนไก่ระบากอดดับใบทวีจีกัมพูชาระบากโลนไอดับมาขจงกับบ้านนงกอดมากันปะได้เลยจินสมัยลูไลช่วยบังคับใบไซในขนมจัดลูกตามาในใจท่าตักฟ้าก็มันใจจรันไปจังลูกตักฟ้าก็ในใจใส่คลังปรับแต่กันปูนาต่างอกนี้ได้ปูเจนตปีคือกระโปรงแต่สวายดอกไอเตตะเมดน้อมในปะใบไซสัวเกียลือจังไงในต่างอกนี้ไปเจอเชปอาจิคลังฮาดิชนัยคือดิสานแต่ลูไลมีสมัยเพียบกรุบกร้อนบ้านนาญาติไอกอดกิคลุนเตอร์โดยสวัสดิเพียบลูไลก็ในใจตั้งโดยดังห้ามทอมการเปิดเตอร์กอดคือมีชั้นแตะในขนมการช่วยเปิดแมนปนใต้โดยสารแต่กอดเฟอร์วีเหมือนบ้านแต่โดยตามมาในใจตั้งจะดอดหนึ่งตรองก็โดยสารแต่ลกปัญญาโมตินิกแต่ใบฝึกคิดประอ่องชี้ให้ได้เฟอร์อ้อยโลจิซีกิคลุนบ้านสัจจังจากอดคือเหมือนดังเทท้าในปีนี้มีประวัติอย่างน่าร้อยจังลูไลก็ในใจปราบท้าเหมือนในขนมจนาโปเกคือจีโกเซอร์บักยมฮามันได้ที่คือจีปราลมไปโดยตีใบเพียมนักกับปีศกมาเลือกได้อังกฤษกันในปีส่งกรุบเรียมจวงได้ปูจังต่างอกนี้คือตัวบัญชีปีลูกเมปะคือมดใบการปีประอ่องด้วยชนะสมเรียนจมตุปีช่วยปูจังต่างอกนี้พ้องแต่ลูกตามาในใจปราบนี่คือจีการเงี้ยได้มูอ๋อปกติปูในต่างอกนี้ดอสไรจำในแก่ขยมก็มีผลิตภัณฑ์บรรทอนหรือตามสไวโรมโนลูกตักฟ้ากอดก็ในใจได้
ព្រឹទ្ធសម្បត្តិព្រះអង្គនៅពេលនេះត្រូវបានបាត់បង់ជីវិតអញ្ចឹងគួរតែរកព្រះអង្គថ្មីទៅមកសោយរាជអញ្ចឹងវាគឺជារឿងធម្មតាទេប៉ុន្តែអ្វីដែលសំខាន់ព្រឹទ្ធសម្បត្តិបិសាចលីទីនស៊ីងអាចគ្រប់គ្រងខ្លួនដោយយេស៊ីបាននោះនោះប្រកាសជានឹងមកគ្រោះមន្ត្រីជាច្រើនវឹកវរនៅក្នុងនគរចក្រជាមិនខានក៏បានហៅមកសួរព្រះអង្គតែព្រះអង្គធ្លាប់បានឃើញគាត់ដែរទេព្រះអង្គចាន់ហ្វុងនិយាយប្រាប់ថាខ្ញុំគឺមិនធ្លាប់បានឃើញទេលោកតាក់ហ្វាក់និយាយថាបានអញ្ចឹងគឺពិតជាល្អហើយតែមិនបានជួបប្រសិនបើមិនអញ្ចឹងទេប្រកាសជានឹងមានរឿងធំកាត់ឡើងនៅក្នុងរាជវាំងចក្រជាមិនខានព្រះអង្គចាន់ហ្វុងនៅពេលនេះគាត់គឺរងរបួសច្រើនធ្ងន់ធ្ងរខ្លាំងណាស់ក៏និយាយទៅកាន់អ្នកទាំងពីរថារាជបុត្រទាំងពីរគឺសូមរាជបុត្រទាំងពីរជួយលោកដៃរឿងបញ្ហាកាត់ឡើងនៅពេលនេះផងប៉ុន្តែលោកតាក់ហ្វាក់និយាយប្រាប់ភ្លាមខ្ញុំគឺមិនចាប់អារម្មណ៍ទេគ្មានអ្វីពាក់ព័ន្ធជាមួយនឹងពួកយើងទាំងពីរឡើយផ្លាទីចាក់ចេញទៅយ៉ាងលឿនចំណែកឯសិស្សចាស់គាត់ឆើញញញឹមបន្ទាប់ពីពួកគាត់ទាំងពីរផ្លាទីចាក់ចេញទៅហើយសកម្មភាពនៃការប្រយុទ្ធគ្នាក៏បានផ្ទុះឡើងម្ដងទៀតចំណែកឯសាស្លីងនៅវិញវានិយាយថាអ្នកប្រុសអើយនៅពេលនេះវាគឺមិនអាចរត់ទៅមុខបន្តទៀតទេក៏បានធ្លាក់ចូលនៅខាងក្រោមខ្ពស់ជាមួយនិយាយស្ដីបន្តគ្រប់ចាំទាំងអស់ដោយសារតែឯងស៊ីច្រើនរំពេកធ្វើឲ្យរូតរីកធាត់ពិបាកនៅក្នុងការរត់ផ្លាទីគិតក្នុងចិត្តថាចម្ងាយប៉ុណ្ណេះខ្ញុំគឺអាចប្រើប្រាស់វិជាផ្លាទីទៅទីកន្លែងនោះបានយ៉ាងលឿនហើយរៀបដំណើរការវិជាផ្លាទីប៉ុន្តែលោកតាម៉ានិងលោកតាខ្វាក់គាត់ក៏បានហៅមកស្កាត់មុខនិងបានចុះមកជួបជាមួយនឹងឈិនមូផងដែរលោកតាខ្វាក់ក៏និយាយបែបលេងសើចចឹងណាដោយសារតែគាត់មានភ្នែកល្អទេបើមិនចឹងក៏មិនឃើញឈិនមូដែលស្ថិតនៅខាងក្រោមនេះដែរហើយក៏និយាយសួរមូតើចៅក៏បានចាក់ចេញពីបាក់ដាឡូជីនតាំងពីកាហើយពួកគេក៏បានធ្វើឲ្យចៅពីបាក់ដែរទេឈ្មោះនិយាយប្រាប់គឺគ្មានអ្វីទេលោកតានៅពេលនេះក៏មានរឿងកាត់ឡើងហើយដែលលូឡៃនិងអ្នកផ្សេងៗទៀតកំពុងតែរួមដៃគ្នាសម្រាប់ព្រះអង្គលោកតាម៉ានិយាយប្រាប់ថាគាត់ក៏បានឃើញហើយប៉ុន្តែរឿងនេះវាគឺជារឿងតូចតាចតែប៉ុណ្ណោះពួកគាត់គួរតែបញ្ញាតែស្វែងរកលោកយេស៊ីហើយចៅក៏ត្រូវតែបែងចែកផងឬវិញតាក់ទិនជាមួយនឹងព្រះអង្គវាគឺជាបញ្ហាតូចតាចទេប៉ុន្តែរឿងធំនោះគឺបិសាចលេទីនស៊ីងប្រសិនបើគេអាចគ្រប់គ្រងខ្លួនលោកយេស៊ីបាននោះប្រកាសជានឹងមានគ្រោះមន្ត្រីធំកាត់ឡើងចាស់ជាមិនខានតែឈ្មោះនិយាយប្រាប់លោកតាទាំងពីរមិនចាំបាច់បារម្ភទេខ្ញុំក៏បានជួបជាមួយនឹងលោកយេស៊ីរួចហើយប៉ុន្តែចំណានិយាយតាំងតម្លាក់ទៅមុខចុះលោកយេស៊ីគាត់គឺមិនចង់វិលត្រឡប់ទៅកាន់ទឹកដីគាត់ថាសៀទេដោយសារតែខ្លាចថាពួកលោកតាទាំងអស់គ្នាមានការពិបាកដូច្នេះលោកតាទាំងពីរគឺអាចទៅជួយព្រះអង្គនៅពេលនេះបានដែរទេលោកតាខ្វាក់និយាយតាំងដល់ដង្ហើមធំនោះគឺកាន់តែពិបាកហើយលូឡៃហើយនឹងមេដឹកនាំសាសនាតៅក៏បានរួមដៃគ្នាវាយព្រះអង្គតែម្នាក់ឯងហើយបើសិនបើពួកគាត់វិលត្រឡប់ទៅវិញក៏ដោយព្រះអង្គតំណជានៅពេលនេះខ្លាចជាមនុស្សពិការបាត់ហើយឈ្មោះយេស៊ូហើយចៅគ្រូជាតើគាត់ស្ថិតនៅទីកន្លែងនោះដែរទេលោកតាម៉ានិយាយប្រាប់ថាមិនបានឃើញគាត់នៅទីកន្លែងនោះទេមានតែព្រះអង្គចាន់ហ្វាំងម្នាក់តែប៉ុណ្ណោះលោកតាខ្វាក់និយាយបន្តទៅហើយខ្ញុំក៏បានឃើញសមាជិកនៃបបបៃសាយស៊ូគេស្ថិតនៅទីកន្លែងនោះដែរហើយមើលទៅពួកគេប្រកាសជានឹងត្រូវបានបាត់បង់ជីវិតយ៉ាងវេទនាផងដែរតែឈ្មោះនិយាយប្រាប់ថាមិនចាំបាច់បារម្ភតាក់ទិនជាមួយនឹងពួកគាត់ទាំងអស់គ្នាទេដែលស្ថិតនៅបបបៃសាយស៊ូគេរបស់ខ្ញុំដែលពួកគេទាំងអស់គ្នានោះគឺអាចផ្លាទីចាក់ចេញពីទីកន្លែងនោះភ្លាមពេលណាក៏បានដែរដូច្នេះសូមលោកតាទាំងពីរទៅជួយព្រះអង្គនៅពេលនេះផងក៏ដូចជាជួយខ្ញុំផងដែរព្រោះសម្រាប់ព្រះអង្គត្រូវបានសោយទីបង្គន់ក្រុមសមាជិកបកទាំងអស់នោះប្រកាសជានឹងធ្វើត្រឹមការទឹកដីយ៉ាងកាំងវិញហើយបន្តមកទៀតពួកគេប្រកាសជានឹងតាមប្រមាណចាត់ការខ្ញុំជារៀងរាល់ថ្ងៃចាក់ជាមិនខានជួយព្រះអង្គគឺប្រៀបបានដូចជាជួយសង្គ្រោះខ្ញុំដែរលោកតាម៉ានិយាយប្រាប់លូឡៃហើយនឹងមេបកសាសនាតៅក៏បានរួមដៃគ្នាហើយមើលទៅដោយការប្រយុទ្ធនេះគឺមិនមានរយៈពេលយូរទេអញ្ចឹងឯងចៅរងចាំនៅទីនេះទៅចាំលោកតាទៅយកសាកសពរបស់ព្រះអង្គចាន់ហ្វឹងមកឲ្យឯងឈ្មោះនិយាយទាំងផ្សាប៉ាស្អីគេយកសាកសពមកចុះពួកគាត់និយាយបញ្ជាក់ត្រូវឲ្យលូឡៃហើយនឹងមេបកសាសនាតៅរួមដៃគ្នាព្រះអង្គប្រកាសជានឹងត្រូវស្លាប់បង់ជីវិតជាមិនខានផ្លាទីហោះទៅយ៉ាងលឿនកាត់តែមើលព្រះអង្គទ្រង់គឺកំពុងតែទប់ទល់ជាមួយនឹងពួកអ្នកទាំងពីរទាំងខាងមុខទាំងខាងក្រោយលូឡៃនិយាយថានៅពេលនេះគ្រូជាតិមិនទាន់បានបង្ហាញខ្លួនទេដើម្បីទប់ស្កាត់សន្តិភាពកាត់ឡើងមើលមិនឃើញដូច្នេះពួកយើងគួរតែបញ្ចប់ការប្រយុទ្ធនេះឲ្យបានឆាប់ទៅដូច្នេះពួកអ្នកទាំងពីរក៏បានបញ្ចប់បញ្ញាលូឡៃគាត់ក៏បានគប់ផ្ដិលមាសរបស់គាត់ទៅកាន់ព្រះអង្គលំប៉ាងខ្ទាតបុកជាមួយនឹងភ្នំចំណែកឯសេចក្ដីចាស់ប្រប្រាស្នេហ៍ដែលយិនហានីយ៉ាងចូលទៅវាយជាមួយនឹងព្រះអង្គដោយផ្ទាល់ប្រមាណស្នេហ៍ដោយសារតែអស់កម្លាំងពេកព្រះអង្គទ្រង់ក៏បានរបត់ដៃចេញពីដៃហើយចំណែកឯលូឡៃម្ដងគាត់ក៏បានប្រប្រាស្នេហ៍ក្តាប់ដៃវាយទប់ទល់ជាមួយនឹងព្រះអង្គដូច្នេះបានវាយមួយដៃឡើងប៉ាងខ្ទាតទៅក្រោយព្រះអង្គទ្រង់ក៏បានបញ្ចេញស្និតនេះក្រេតទាំង9ចេញមកប៉ុន្តែក៏ត្រូវបានសេចក្ដីចាស់ប្រប្រាស្នេហ៍ដៅវាយកាប់ទៅបញ្ឈុំហើយក៏បានវាយកាប់ប្រមាណស្និតផ្លាស់ដៅទៅបន្ថែមទៀតធ្វើទ្រង់រងរបួសជាច្រើនកន្លែងចាក់មួយដៃចំដើមទ្រង់និងក្បត់គាត់ឡើងប៉ាងទៅម្ខាងដូច្នេះដល់វិញលូឡៃម្ដងប្រប្រាស្នេហ៍បដិមហាជានទៅកាន់ព្រះអង្គតែព្រះអង្គបិទភ្នែកខ្ញុំបានយកដៅវាយកាប់ទៅកាន់លូឡៃប៉ុន្តែលូឡៃគាត់ក៏បានចាប់មូលក្រួចផ្លែដៅរបស់ព្រះអង្គនិងបានវាយព្រះអង្គចង់កចាប់មាត់ឡើងប៉ាងខ្ទាតប្រប្រាស្នេហ៍បដិតែ20ស្រទាប់វាយជាន់ស្កត់ទៅកាន់ព្រះអង្គទ្រង់ក៏ពិតជាពិបាកនៅក្នុងការទប់រងជាខ្លាំងលោកមន្ត្រីទាំងអស់គ្នាបានត្រឹមតែស្រែកពីចម្ងាយមិនអាចជួយអ្វីទៅកាន់ព្រះអង្គបានឡើយព្រះអង្គទ្រង់ក៏ជាងើបក្រោកឡើងហើយចំណែកឯលូឡៃនិយាយថាទោះបីជាខ្លឹមសារឈាមរបស់ព្រះអង្គគឺរឿងមមក៏ដោយក៏ប៉ុន្តែកម្លាំងនៃការវឹកហាត់គឺទាបជាងពួកយើងហើយនៅពេលនេះព្រះអង្គទ្រង់ក៏ប្រៀបបានដូចជាចង្គៀងដែលកំពុងតែរៀបនឹងអស់ប្រេងសេចក្ដីចាស់គាត់ក៏បានប្រប្រាស្នេហ៍ផ្លាស់ដៃយិនយ៉ាងដ៏ធំដើម្បីបំបែកជាមួយនឹងរូបរាងកាយរបស់ព្រះអង្គប៉ុន្តែសម្ដងល្អលោកតាខ្វាក់គាត់បានគប់ឫស្សីរបស់គាត់ទៅបញ្ឈប់ជាមួយនឹងស្នេហ៍ផ្លាស់ដៅទៅវាយបាតុកិច្ចជាមួយនឹងលូឡៃវិញផ្លាស់ទីមកចឹងលឿនពីក្រោយខ្នងប្រប្រា
ប្រាស់ឬស័យវាយទៅកាន់លូឡៃគាត់ក៏បានចាប់ផ្ដើមមាសរបស់គាត់មកតម្រង់ជាមួយនឹងឬស័យរបស់លោកតាខ្វាក់រុញច្រាំងលោកតាខ្វាក់ឡើងប៉ាងខ្ទៀតទៅក្រោយលោកតាខ្វាក់និយាយថាកម្លាំងកាវខាតរបស់លោកគឺពិតជាខ្ពស់ជាងខ្ញុំមែនប៉ុន្តែបើប្រៀបធៀបជាមួយនឹងតាចាស់មេភូមិរបស់ខ្ញុំកម្លាំងរបស់លោកគឺនៅខ្សោយខ្លាំងណាស់និយាយទៅមកផុតពីមាត់ស្រួលបផងក៏លេចទៅមើលព្រះអង្គក៏ត្រូវបានបាត់ខ្លួនពីទីកន្លែងនេះបាត់ហើយលូឡៃនិយាយថាខ្លឹមសារឈាមជីវិតរបស់ព្រះអង្គក៏ត្រូវបានរៀងស្ងួតសឹងតែអស់ពីខ្លួនទៅហើយចំណែកឯកម្លាំងនិងរុគល់ដ៏ទិដ្ឋភាពរបស់ទ្រង់ក៏ត្រូវបានបែកទីខ្ទីអស់ហើយដែរទោះបីជាព្រះអង្គនៅពេលនេះត្រូវបានពួកគេជួយសង្គ្រោះក៏ដោយព្រះអង្គនៅពេលនេះគឺប្រៀបបានដូចជាជនពិការម្នាក់អញ្ចឹងដែរអញ្ចឹងឯលោកតាទី2ក៏បានទម្លាក់រូបរាងកាយព្រះអង្គទៅលើសាសេលីងលោកតាខ្វាក់និយាយថាមួនៅពេលនេះតាគឺយកសាសព្រះអង្គមកហើយនិយាយរួមទៅគឺឆ្លៀតនិយាយលេងទៀតថាឈ្មោះក៏បានបញ្ចប់បញ្ចាទៅទ្រង់ជិបចោមើលក៏ដឹងថាទ្រង់នៅពេលនេះគឺនៅមានដង្ហើមធូរចិត្តបន្តិចផងដែរប្រប្រាស់ភ្នែកដល់ទិដ្ឋភាពសង្កេតមើលអាការៈរបស់ព្រះអង្គដោយសារតែព្រះអង្គនៅពេលនេះរងរបួសធ្ងន់ធ្ងរខ្លាំងពេកខ្លឹមសារឈាមជីវិតរបស់ទ្រង់គឺកំពុងតែរសាត់បាត់ទៅចំណែកឯរុគល់ដល់ទិដ្ឋភាពរបស់ទ្រង់គឺកំពុងតែដួលរលំទៅផងដែរប្រសិនបើមិនបញ្ញាដល់ស្រ័យទេប្រកាសជានឹងយឺតពេលហើយដូចជាជាមួយនឹងស្ដេចលូថេនវ៉ាអញ្ចឹងឈ្មោះក៏បានប្រាប់វិជានៃការបង្កើតពិស័យស៊ូគេចាប់ចងព្រលឹងវិជារបស់ព្រះអង្គឲ្យជាប់នៅក្នុងខ្លួនជាបណ្ដោះអាសន្នហើយចំណែកឯកម្លាំងថាពលដល់ទិដ្ឋភាពរបស់ទ្រង់គឺត្រូវបានលលេបាត់នៅពេលណាក៏បានដែរឈ្មោះគឺមិនអាចបញ្ឈប់នៅហាមឃាត់បានឡើយប្រាប់ទៅកាន់លោកតាទី2ខ្ញុំគឺនាំព្រះអង្គទៅទីកន្លែងស្នាក់នៅរបស់លោកយេស៊ីដើម្បីគាត់សម្រាប់ព្យាបាលរបួសនៅទីកន្លែងនោះហើយនឹងក៏រកវិធីសាស្ត្រនៅក្នុងការតបចប់អំណាចថាពលដល់ទិដ្ឋភាពរបស់ទ្រង់ផងដែរលោកតាខ្វាក់គាត់ក៏បានថាអ្វីដែរណាស់ហើយនៅពេលនេះពួកគាត់ទី2នៅតំណេអញ្ចឹងគណៈតែត្រួសត្រាយផ្លូវកុំឲ្យមានអ្នកណាគេម្នាក់ដេញតាមមួនៅពីក្រោយពួកគាត់ក៏បានផ្លាស់ទីចាក់ចេញឈ្មោះក៏ដូចគ្នាផងដែរយកទឹកថ្នាំបញ្ច្រាក់ព្រះអង្គផឹកនឹងគិតក្នុងចិត្តថាបើតាមកម្លាំងនិងអាយុកាលរបស់ព្រះអង្គគឺអាចរស់នៅបាន2ឬមួយក៏300ឆ្នាំបន្ថែមទៀតប៉ុន្តែចំណាយបន្ទាប់ពីរងគ្រោះថ្នាក់បែបនេះមើលទៅអាយុកាលរបស់ទ្រង់ប្រហែលជាអាចរស់នៅ10-20ឆ្នាំទៀតតែប៉ុណ្ណោះប្រៀបបានដូចជាមនុស្សធម្មតាអញ្ចឹងដែរព្រះអង្គបើកភ្នែកឡើងសម្លឹងឃើញឈ្មោះផងដែរថានេះឈ្មោះគឺពិតជាបានជួយគាត់មែនទេបណ្ដាទីកន្លែងស្នាក់នៅរបស់លោកយេស៊ីងើបក្រោកឡើងនិយាយតាំងសប្បាយចិត្តនេះគឺជាព្រះអង្គតាមកតាចៅគឺមានគម្រោងផែនការបកស្បែករបស់ព្រះអង្គទាំងរួហើយខ្លាំងម្ដងធ្វើជាព្រះអង្គគ្រប់គ្រងអាណាចក្រចាំងកាំងដោយខ្លួនឯងមែនទេឥឡូវតាមើលទៅឯនៅពេលនេះគឺពិតជាមានផែនការធំពិតមែនតែចំណាយនៅក្នុងរាជវាំងគឺមានមហេសីជាង3000នាក់ឯណោះមកថាស្រួលចាប្រកាសជាមិនមានគ្រោះថ្នាក់ដោយសារតែពួកគេទាំងអស់គ្នាធ្វើបាបហើយតែឈ្មោះនិយាយប្រាប់ទៅលោកជ័យខ្ញុំគឺគ្មានបំណងថាចង់យកស្បែករបស់ព្រះអង្គទេបើនិយាយអញ្ចឹងលោកជ័យព្រះអង្គទ្រង់នៅពេលនេះគឺកំពុងតែស្ថិតនៅក្នុងសភាពគ្រោះថ្នាក់ដោយឬក៏នៃការវឹកហាត់របស់ទ្រង់និងអំណាចថាពលដល់ទិដ្ឋភាពគឺកំពុងតែរៀបនឹងបាយឆ្ងាយដោយសារតែរូឡៃហើយនឹងមេបតាសាតៅរួមដៃគ្នាចំណែកឯរូបរាងកាយរបស់ព្រះអង្គនៅពេលនេះគឺសឹងតែខ្ទេចខ្ទីផងដែរឡើងជិះទៅលើក្នុងសាសលីងក៏សង្កឹមថាលោកជ័យជួយមើលថែព្រះអង្គឲ្យបានល្អផងហើយខ្ញុំនឹងរកវិធីសាស្ត្រដើម្បីបិទផ្ចិតនឹងអំណាចដល់ទិដ្ឋភាពរបស់ទ្រង់កុំឲ្យធម្មពលវិជារបស់ទ្រង់លលេបាត់ទៅខ្ជះខ្ជាយពេកតើលោកជ័យគឺត្រូវតែសន្យាជាមួយនឹងខ្ញុំកុំចាប់ហែកស្បែករបស់ព្រះអង្គឲ្យសោះលោកជ័យស៊ីគាត់ក៏បានសន្យាហើយប៉ុន្តែមកចៅគឺត្រូវតែធ្វើត្រឡប់មកវិញមុនពេលងងឹតតាបើមិនចឹងទេគាត់គឺមិនធានាឡើយខ្លាចថាបិសាចលេខទីស៊ីគេគឺធ្វើអ្វីផ្ដេសផ្ដាសដែរមិនបានរំពឹងតងឈ្មោះក៏បានជាសាសលីងចាក់ចេញទៅហើយព្រះអង្គក៏បានបើកភ្នែកព្រាលនិយាយគិតក្នុងចិត្តថាតើលោកជ័យរបស់បណ្ឌិតឈិនគឺជានរណាគេទៅហើយបើតាមស្ដាប់តើទៅជាមួយនឹងវិជានៃការបោះស្បែកមើលទៅគឺពិតជាខូចខើប្រេផ្សាយខ្លាំងណាស់ហើយម្ចាស់ទៀតបើតើទៅជាមួយនឹងលីធីនស៊ីងព្រះអង្គទ្រង់បានដឹងថាលីធីនស៊ីងគាត់ក៏បានបាត់បង់ជីវិតហើយតើហើយអ្វីបញ្ជាគាត់នៅទីនេះដែរអញ្ចឹងឯដោយអង្គកម្លាំងខ្លាំងពេកព្រះអង្គទ្រង់ក៏បានស្លាប់បាត់បង់ស្មារតីទៅហើយសាច់រឿងរបស់យើងក៏ត្រូវបានកាត់ស្លេះតែប៉ុណ្្នឹងដែរអញ្ចឹងឯយើងនឹងជួបគ្នាជាមួយនឹងភាពថ្មីជាបន្តទៀតអរគុណច្រើន